TikTok TikTok គឺជាកម្មវិធីមួយដែលយើងគួរលេងមែនទេព្រោះវាប្រៀបបានដូចថ្នាំញៀនថ្នាំសណ្ដំឬក៏ជាថ្នាំដែលអាចបង្កឲ្យគ្រោះថ្នាក់អីជាដើមខ្ញុំសូមនិយាយសារជាថ្មីសូមកុំលេង TikTok បើសិនបើអ្នកចង់ឲ្យជីវិតមានន័យនិងរស់នៅដោយមានក្តីសុខហើយអ្វីបើតាមបទពិសោធន៍ពិតជាស្ដីរបស់ខ្ញុំគឺខ្ញុំបាន download កម្មវិធី TikTok ដើម្បីលេងសាកល្បងហើយនៅពេលនោះហើយតែខ្ញុំដឹងខ្លួនឯងថាគឺខ្ញុំបានជាប់អន្ទាក់ជារៀងរាល់ព្រឹកនៅពេលដែលខ្ញុំទាញទូរស័ព្ទមកបើកកម្មវិធី TikTok មកមើលនោះរាល់30វិនាទីម្ដងខ្ញុំនឹងបានឃើញវីដេអូប្លែកៗដូចជាវីដេអូរាំបែបភ្លាវៗវីដេអូ prank reaction វីដេអូជេរគ្នាឆ្លោះដណ្ដើមប្រុសស្រីស្នេហាបែកបាក់អូនឆ្លាញ់បងបងឆ្លាញ់អូនវីដេអូបែបអប់រំរំរឹកដាក់ផ្លាស់ជាដើមបងខ្ញុំចំណាយពេលលេងវាត្រឹម30នាទីអញ្ចឹងបើគិតជាមធ្យមខ្ញុំអាចមើលវីដេអូប្លែកៗរហូតដល់60វីដេអូជាងមានលីលំក៏ទម្រង់ដល់ពេលនោះហើយគុណបាររបស់ខ្ញុំចាប់ដើមស្ថិតនៅក្នុងពិភពលោកមួយដែលពោរពេញទៅដោយរឿងសោកស្ដាយពិភពលោកមួយដែលពោរពេញទៅដោយរឿងអវិជ្ជមាននិងពិភពលោកមួយដែលមានរឿងរ៉ាវមិនចេះចប់មិនចេះហើយហើយវាក៏ព្យាយាមបង្វក់ស្មារតីនិងធ្វើឲ្យគុណបាររបស់ខ្ញុំកាន់តែចាក់ខ្សោយហើយនៅពេលដែលខ្ញុំចុចបិទកម្មវិធី TikTok ភ្លាមដល់ពេលនោះហើយការសម្លសម័យអំពីរឿងរ៉ាវទាំងប៉ុន្មានដែលខ្ញុំបានមើលទាំងនោះវានឹងចាប់ដើមខ្ញុំគិតហើយវានឹងចាប់ដើមធ្វើឲ្យខ្ញុំមានការសម្លសម័យពីនេះពីនោះនៅរូបភាពដែលមិនដល់ម្ដងអីជាដើមហើយនៅទីបំផុតពេលព្រឹកព្រលឹមដ៏សែនអស្ចារ្យរបស់ខ្ញុំត្រូវបានបំផ្លាញនៅសារ TikTok TikTok គឺបំផ្លាញជីវិតដ៏សែនអស្ចារ្យរបស់ខ្ញុំពេញមួយថ្ងៃតានេះឬក៏ជាកម្មវិធីដែលអ្នកទាំងអស់គ្នាគិតថាលេងដើម្បីសប្បាយព្រោះ TikTok កំពុងតែបំផ្លាញមនុស្សជុំវិញគ្រប់លោកប៉ុន្តែឈប់សិនកុំទិនខមមិនពេលផ្ដាស់មើលវីដេអូនេះឲ្យចប់ចាំខមមិននេះជាកម្មវិធី TikTok ដែលគេដាក់ឲ្យប្រើជាលក្ខណៈទូទាំងពិភពលោកប៉ុន្តែសូមដកប្រទេសចិនចេញមួយកម្មវិធី TikTok ដែលពួកយើងកំពុងតែប្រើនេះវាមានលាយឡំទៅដោយវីដេអូចម្រុះគ្រប់ប្រភេទដូចជាវីដេអូរាំ prank challenge ពរមីនឬក៏វីដេអូជេរគ្នាឲ្យជាដើមញ៉ៃអត់ការងារធ្វើខ្លាំងហើយហ่าបានដើមមកជេរអញទៀតអញ្ចឹងតែនេះខ្ញុំមិនចាំបាច់និយាយរៀបរាប់ចាំប្រមាណនោះទេក៏អ្នកទាំងអស់គ្នាអាចដឹងដល់ខ្លួនឯងហើយគឺវាមានវីដេអូបែបភ្លឺជាច្រើននៅលើ TikTokហើយដែលខ្ញុំនិយាយបែបនេះគឺមិនមែនមានន័យថានៅក្នុងកម្មវិធី TikTok វាមិនមានវីដេអូល្អៗសោះនោះទេគឺវាមានប៉ុន្តែវីដេអូល្អៗវានៅមានកម្រិតហើយរាល់វីដេអូដែលយើងបានមើលនៅលើកម្មវិធី TikTok នេះគឺវាជាលក្ខណៈ random បើកាលណាយើងមើលវីដេអូប្រភេទណាមួយកាន់តែយូរហើយនោះវានឹងលោតវីដេអូប្រភេទនោះឲ្យយើងមើលកាន់តែច្រើនទៀតជាបន្តបន្ទាប់ទៀតហើយនៅពេលនោះហើយយើងនឹងចាប់ដើមញៀននឹងមិនអាចដកដៃចេញពីទូរស័ព្ទបានឡើយនេះគឺបញ្ជាក់ថា TikTok Global គឺមិនគិតពីអាយុក្មេងចាស់ប្រុសស្រីនោះទេឲ្យតែក្របអាយុលេងបានគឺយើងអាចលេងបានដល់មកសេរីគឺគ្មានពេលវេលាកំណត់ឬក៏គ្មាននរណាម្នាក់អាចមកហាមឃាត់យើងបានឡើយបើយើងនិយាយឲ្យងាយយល់វាគឺជាកម្មវិធីមួយដែលគ្មានការគ្រប់គ្រងច្បាស់លាស់ដែលនេះការប្រើប្រាស់មានសេរីភាពជ្រុលអនាធិបតេយ្យគ្មានការហាមឃាត់សម្បីតែការប្រើប្រាស់ពាក្យអសរោះនៅក្នុងវីដេអូឲ្យជាដើមជាអាយសតាមីឆ្កែមីលលីឯងតែនេះអត់មានសូមសង្កត់ធ្ងន់ត្រង់នេះដែរថាសម្បីតែអាមេរិកអូស្ត្រាលីនិងបណ្ដាប្រទេសធំៗមួយចំនួនកំពុងតែមានការព្រួយបារម្ភយ៉ាងខ្លាំងទៅលើបញ្ហាទាំងអស់នេះជាស្ដែងនៅប្រទេសឥណ្ឌាគឺរដ្ឋាភិបាលរបស់គេបានបិទកម្មវិធី TikTok នេះចោលទាំងស្រុងតែម្ដងចំណែកឯប្រទេសអាមេរិកវិញគឺកំពុងតែគិតគូរពិចារណាថានឹងរបិតនៅថ្ងៃណាមួយហើយទាំងអស់នេះហើយគឺជាឥទ្ធិពលអាល់ហ្គោរីធឹម TikTok ដែលបានដាក់ឲ្យប្រើប្រាស់ទូទាំងពិភពលោកប៉ុន្តែផ្ទុយទៅវិញចិនដែលជាម្ចាស់ក្រុមហ៊ុន TikTok កំពុងតែប្រើកម្មវិធីមួយនេះប្រៀបបានដូចជាក្រពេចដែលមិនអាចកាត់ថ្លៃបានអញ្ចឹងដែលនេះអាងរីសឹមដែលដាក់ឲ្យប្រើនៅក្នុងប្រទេសចិននិងអាងរីសឹមដែលដាក់ឲ្យប្រើទូទាំងពិភពលោកគឺវាមានការខុសគ្នាយ៉ាងខ្លាំងហើយដើម្បីឲ្យងាយយល់ admin សុំនិយាយឲ្យខ្លីថា TikTok អាងរីសឹមនៅចិនគឺវាផ្ដោតទៅលើវីដេអូប្រភេទណាដែលមានប្រយោជន៍ដូចជាវីដេអូបែបអប់រំវីដេអូចែករំលែកចំណេះដឹងវីដេអូសុខភាពនិងវីដេអូដែលបានចែករំលែករឿងរ៉ាវល្អៗអីជាដើមរួមទៅគឺ TikTok នៅចិនផ្ដោតទៅលើមាតិកាណាដែលមានប្រយោជន៍ដល់ប្រជាជនរបស់គេតែប៉ុណ្ណោះហើយបើសិនបើមានបុគ្គលណាហ៊ានតែផលិតវីដេអូបែបបំពុលសង្គមប្រកបណាពួកគេនឹងមានការចាប់ខ្លួនជាបន្ទាន់ហើយអ្វីដែលកាន់តែពិសេសជាងនោះទៅទៀតនោះគឺ TikTok នៅចិនគឺពួកគេមានការគ្រប់គ្រងយ៉ាងច្បាស់លាស់តឹងតែងខ្លាំងណាស់ក្មេងៗដែលមានអាយុក្រោម14ឆ្នាំគឺអាចមានសិទ្ធិលេងកម្មវិធីមួយនេះត្រឹមតែ40នាទីក្នុងមួយថ្ងៃតែប៉ុណ្ណោះហើយចាប់ពីម៉ោង10យប់រហូតដល់ម៉ោង6ព្រឹកខាងក្រុមហ៊ុននឹងមិនអនុញ្ញាតឲ្យពួកគេលេងកម្មវិធីនេះបានទេព្រោះពួកគេចង់ឲ្យក្មេងៗទៅធ្វើរឿងអីផ្សេងក្រៅពីលេងទូរស័ព្ទអញ្ចឹងសំណួរសួរថាតើទាំងអស់នេះជាការរៀបចំឬក៏ជារឿងចៃដន្យចម្លើយគឺថាប្រកបណាស់វាមិនមែនជារឿងចៃដន្យនោះទេគឺវាជាការរៀបចំហើយអ្នកទាំងអស់គ្នាប្រហែលជាគិតថាមកពីចំណងចំណូលចិត្តនឹងការលេងខុសគ្នាអ្នកខ្លះចូលចិត្តលេងបែបស្លុយអ្នកខ្លះទៀតចូលចិត្តលេងបែបកំសាន្តល្អល្អអីជាដើមប៉ុន្តែចុះសិនអ្នកទាំងអស់គ្នាត្រូវចាំថាបីដើមស្ថាបនិកក្រុមហ៊ុន TikTok មួយនេះគឺជាជនជាតិចិនអញ្ចឹងពួកគាត់ចង់ឲ្យប្រជាជាតិរបស់គាត់មានការរីកចម្រើនគាត់ចង់ឲ្យធនធានមនុស្សនៅក្នុងប្រទេសរបស់គាត់មានការអភិវឌ្ឍ
អញ្ចឹងពួកគាត់យកកម្មវិធី TikTok មួយនេះធ្វើជាឧបករណ៍ដើម្បីបញ្ចូលនៅរឿងរ៉ាវល្អៗដល់ខួរក្បាលរបស់មនុស្សមនុស្សយើងបើកាលណាបានឃើញរឿងរ៉ាវវិជ្ជមានច្រើនហើយនោះខួរក្បាលនឹងដឹកនាំមកយើងធ្វើរឿងរ៉ាវល្អៗក្នុងសង្គមសំណួរសួរថាតើ TikTok មានឥទ្ធិពលខ្លាំងដល់កម្រិតណាចម្លើយគឺថា TikTok មានឥទ្ធិពលប៉ះពាល់ដល់ការរស់នៅរបស់យើងជាឧទាហរណ៍ឯកណ្ដាច្បាស់មិនថែមទៀតនោះសម្រាប់បងប្អូនណាដែលបានមើលវីដេអូមួយនេះដែលមានបានធ្វើកន្លងមកនេះអ្នកទាំងអស់គ្នាប្រហែលជាយល់អំពីសាច់រឿងមួយនេះហើយដែលក្មេងប្រុសម្នាក់នេះហ៊ានបង្កចំនួនជាមួយនឹងអ្នកជិតខាងរបស់គាត់ដើម្បីតែទទួលបាន Like View Follow នៅលើបណ្ដាញសង្គម TikTok ដោយសារតែគាត់ចង់បានចំណាប់អារម្មណ៍បែបនេះហើយទើបគាត់ហ៊ានលើកដៃសម្លាប់អ្នកជិតខាងរបស់គាត់ថែមទៀតផងអញ្ចឹងរឿងរ៉ាវទាំងអស់នេះគឺវាកើតឡើងដោយសារតែគាត់ចង់បានល្បីចង់បានឡាចង់បាន View ឲ្យជាដើមអ្នកទាំងអស់គ្នាទៅចាំថាបើចង់ដុតបំផ្លាញប្រជាជាតិមួយឲ្យដួលរលំគឺវាគ្មានអ្វីដែលពិបាកនោះទេគ្រាន់តែពង្រួមមនុស្សឲ្យសប្បាយហួសព្រំដែនពង្រួមមនុស្សឲ្យធ្វើតែរឿងអបាយមុខឬក៏ពង្រួមមនុស្សឲ្យផ្លេចការរៀនសូត្រខាត់បងពេលវេលាដើម្បីក្រាបយកចំណេះដឹងឲ្យជាដើមហើយទាំងអស់នេះហើយគឺជាយុទ្ធសាស្ត្រមួយដែលសម្លាប់ប្រជាជាតិមួយដោយគ្មានឈាមសម្បីតែមួយដំណក់អូខេនិយាយរួមទៅយុទ្ធសាស្ត្រមួយនេះគឺវាសាហាវជាងការធ្វើសង្គ្រាមដោយផ្ទាល់ទៅទៀត TikTok ប្រៀបបានដូចជាជំងឺឆ្លងរាលដាលមួយទៅមនុស្សជុំវិញពិភពលោកហើយសម្បីតែបងប្អូនយើងអ្នកលេងនៅខ្មែរក៏អញ្ចឹងដែរ admin ឃើញច្រើនមែនទែនដែលពួកគាត់ព្យាយាមបង្កើតវីដេអូបែបប្រាំងវីដេអូបែបបំពុះសង្គមជាច្រើនគឺដើម្បីតែទទួលបាន like ឬក៏ view ឲ្យជាដើមហើយនៅពេលដែលពួកគាត់ព្យាយាមថតវីដេអូប្រភេទអញ្ចឹងចឹងទៅសំណួរសួរថាតើប្រជាជាតិរបស់យើងនៅតើជាយ៉ាងណាបើពួកយើងនៅតែបន្តឲ្យមានរឿងរ៉ាវទាំងអស់នេះកើតឡើងនៅខ្មែរសំណួរសួរថាតើខ្មែរយើងសមជាពូជអ្នកសាអង្គរដែរឬទេអូខេបើយើងនិយាយសរុបន័យឲ្យខ្លីទៅ TikTok ដែលយើងកំពុងតែប្រើនេះគឺគ្មានការគ្រប់គ្រងច្បាស់លាស់នោះទេហើយចំពោះ algorithm របស់វាទីសតគឺវាផ្ដោតទៅលើមាតិកាណាបែបសប្បាយៗមាតិកាបែបប្រមកំសាន្តច្រៀងបែបពង្រួមសង្គមឬក៏វីដេអូប្រាំងអីជាដើមប៉ុន្តែផ្ទុយទៅវិញ TikTok នៅចិន algorithm របស់វាគឺផ្ដោតទៅលើចំណេះដឹងការចែករំលែកឬក៏មាតិកាណាដែលមានប្រយោជន៍ដល់ប្រជាជនរបស់គេតែប៉ុណ្ណោះហើយចុងក្រោយនេះគឺជាមតិរបស់ admin ផ្ទាល់ admin មិនចង់ឲ្យកម្មវិធី TikTok បាត់នៅក្នុងស្រុកខ្មែររបស់យើងនោះទេគឺ admin ចង់ឲ្យពួកយើងលេងធម្មតាប៉ុន្តែអ្វីដែល admin សុំគឺសុំឲ្យមានការគ្រប់គ្រងឲ្យបានត្រឹមត្រូវតឹងរឹងដូចជានៅចិនផងដែរនិយាយទៅគឺត្រូវតែព្យាយាមយ៉ាងណាຕົកឲ្យជាប់នៅមាតិកាណាដែលបំពុលសង្គមឬក៏វីដេអូប្រភេទណាដែលជាប្រដែងគ្នាដែលអាចប៉ះពាល់ដល់សង្គមហើយសម្រាប់បងប្អូនយើងទាំងអស់ដែលជាអ្នកលេងកម្មវិធី TikTok នឹងសូមមេត្តាចូលរួមផលិតមាតិកាក៏ដូចជាវីដេអូល្អៗដើម្បីចម្រើនដល់សង្គមជាតិរបស់យើងទាំងអស់គ្នាជាថ្មីម្ដងទៀតបើចង់ឲ្យសង្គមជាតិយើងមានការរីកចម្រើនលឿនបានឆាប់រហ័សសូមមេត្តារួមគ្នាផលិតមាតិកាឬក៏វីដេអូណាល្អៗដើម្បីជួយបណ្ដុះផ្នត់គំនិតដល់ក្មេងៗជំនាន់ក្រោយអូខេអ្នកទាំងអស់គ្នាអាដមីនមានតែប៉ុណ្ណឹងឯងសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តហើយយើងជួបគ្នានៅវីដេអូជាបន្តបន្ទាប់ទៀតអូខេ Goodbye